ប្រជាពលរដ្ឋគឺបានធ្វើការចាប់ប្រកាន់ដល់នាយសង្កាត់រដ្ឋបាលប្រៃឈើបាទឧដុងថាបាក់ដៃឲ្យមានការដឹកជញ្ជូនឈើចូលរោងម៉ាស៊ីនបាទក្រមប្រជាពលរដ្ឋនៅក្នុងស្រុកឧដុងកាលពីពេលថ្មីថ្មីនេះបានធ្វើការចោទប្រកាន់នាយសង្កាត់រដ្ឋបាលប្រៃឈើឧដុងថាបានបាក់ដៃឲ្យមានការដឹកជញ្ជូនឈើយ៉ាងអនាធបត័យចូលទៅក្នុងរោងម៉ាស៊ីនអាឈើនិងសិប្បកម្មមួយចំនួននៅក្នុងភូមិសារាមឃុំត្រពាំងលវីដោយពុំមានច្បាប់អនុញ្ញាតបើយោងតាមសេចក្តីរាយការណ៍បានដឹងថាឈើដែលមានប្រភេទផ្ចឹកសក្រមនិងឈើប្រណិតក្នុងដែរនោះខ្លះត្រូវបានគេនាំយកមកពីខេត្តពោធិ៍សាត់និងខេត្តកោះកុងទៅស្តុកទុកនិងកែច្នៃនៅក្នុងទីតាំងខាងលើដែលគេមិនដែលឃើញមន្ត្រីជំនាញចោះវិធានការត្រួតពិនិត្យឡើយពាក់ព័ន្ធទៅនឹងបញ្ហានេះលោកដុចវ៉ាន់ឌីដែលជាប្រធានសង្កាត់រដ្ឋបាលប្រៃឈើឧដុងមិនអាចសុំការបំភ្លឺបានទេដោយសារតែមិនលើកទូរស័ព្ទប៉ុន្តែបើទោះបីជាដូច្នេះក្តីនាយសង្កាត់ប្រៃឈើស្រុកឧដុងបានដឹងថារោងម៉ាស៊ីនទាំងនោះមានច្បាប់ធ្វើអាជីវកម្មរួចហើយចេញពីក្រសួងឧស្សាហកម្មហើយក្នុងនោះប្រសិនបើមានរោងម៉ាស៊ីនណាមិនទាន់បានធ្វើច្បាប់លោកនឹងឲ្យកម្លាំងចោះទៅចាប់វិធានការភ្លាមៗ